បងប្អូនស្វាគមន៍កាន់ Channel KX មនីអនឡាញអូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែលចង់ចែកចំណែកពួកបងប្អូនទាំងគ្នារកលុយ free ជាមួយ website មីនីអូខេហ្នឹងហើយថ្ងៃនេះដែរខ្ញុំមាន website តដែរអូខេអញ្ចឹង website មួយហ្នឹងគឺគេតម្រូវឲ្យពួកបងប្អូនទាំងគ្នាហ្នឹងរកគ្រាប់ឈូកនេះទិញចំនួនគ្រាប់ឈូកហ្នឹងដើម្បីរកលុយ free ជាមួយ website មួយហ្នឹងអូខេជាមួយការចុះឈ្មោះហើយនេះ website មួយហ្នឹងងាយស្រួលទេនេះការចុះឈ្មោះត្បូងគឺគេ free ចំនួន2លានកាក់ដើម្បីទៅទិញដើមការឈូករត់ហ្នឹងដើម្បីចំណេញគ្រាប់ឈូកហ្នឹងមកដើម្បីយកទៅលក់អូខេតោះឥឡូវកុំឲ្យខាត់ពីយូចុចតាមខាងក្រោម description របស់ខ្ញុំនិយាយទៅនឹងឃើញ link មួយខ្ញុំដាក់ link ចុះឈ្មោះហ្នឹងចូលពួកម៉ែបងប្អូនទាំងអស់អាចចុចកន្លែងហ្នឹងមកហើយវានឹងនាំពួកម៉ែបងប្អូនទាំងអស់មកតម្រង់បែបនេះហើយអញ្ចឹងពួកម៉ែបងប្អូនទាំងអស់សូមចុចនៅកន្លែងនេះដើម្បីលុបតម្រង់ចាស់ដើម្បីងាយស្រួលចុះឈ្មោះអូខេទី1គឺឈ្មោះពួកម៉ែបងប្អូនទាំងអស់ទី2គឺ Gmail ប្រហងហើយទី3គឺ password របស់ Gmail មួយហ្នឹងអូខេទី4គឺpassword ដដែលនឹងទី5សូមគ្រីនៅកន្លែងនេះមកទី6បំពេញកន្លែងចាប់ឆាអូខេលេខអាលេខនេះមាន6ខ្ទង់យកបំពេញកន្លោននេះហើយចុចពីខាងក្រោមទៅទីការចុះឈ្មោះគឺមានតែប៉ុណ្្នឹងអូខេណៃទីការចុះឈ្មោះនៅពេលដែលពួកមកបងប្អូនចុះឈ្មោះហើយសូមយក Gmail ហើយ password ដែលយើងដាក់បំពេញមិញហ្នឹងសូមយកទៅបំពេញទៅហើយសូមចុចនៅខាងឆ្វេងដៃរបស់យើងទៅគឺនឹងចូលមកដល់តម្រងបែបនេះហើយអូខេដូចថាខ្ញុំបាន log in ហើយហ្នឹងហើយអញ្ចឹងពួកបងប្អូនទាំងគ្នាច្បាស់ជាចូលមកដល់តម្រងបែបហ្នឹងហើយនៅពេលដែលចូលតម្រងបែបហ្នឹងពួកបងប្អូនទាំងគ្នាសូមចុចនៅកន្លែងនេះហ្នឹងហើយនៅពេលដែលចុចនៅកន្លែងហ្នឹងដើម្បីទៅទីងយាយឲ្យគាត់រកនេះរួមគ្រាប់ឈូករបស់យើងរកលុយ free អូខេដូចថាខ្ញុំបានទិញរួចរាល់ហើយអញ្ចឹងខ្ញុំអត់មានទៅទិញទៀតទេចំនួនដូចជាអស់សំទោសចំនួន20,000កាក់ទេគឺមិនមែន2លានកាក់ទេអូខេនេះសារខ្ញុំបានទិញកន្លែងនេះហើយខ្ញុំចុចនៅកន្លែងនេះតែខ្ញុំទិញចំនួននឹងហើយឆានីការប្រមូលលុយខ្ញុំចុចកន្លោនទី2នឹងតែជាងខ្ញុំអាចប្រមូលលុយបានចុចនៅកន្លែងនេះនៅពេលដែលចុចប្រមូលហើយលក់នៅកន្លែងនេះអញ្ចឹងលុយវានឹងរត់មកចូលនៅកន្លែងនេះទាំងអស់អូខេហ្នឹងហើយគឺងាយស្រួលទេជាមួយនឹង website វិញណាអូខេឥឡូវខ្ញុំចង់ប្រាប់ពួកបងប្អូនតោះមានតិចនេះពីរបៀបដាក់លុយអញ្ចឹងពួកបងប្អូនអ្នកនេះអាចចុចនៅកន្លោននេះដើម្បីមើលនៃការដាក់លុយរបស់គេបើសិនជាចង់ដាក់លុយបានណាអូខេគ
ឃើញមានសមាជិកជាច្រើនក៏ដាក់លុយនៅក្នុងហ្នឹងជាមួយ website វិញហ្នឹងអូខេមានច្រើនមែនតើហ្នឹងហើយអញ្ចឹង website វិញហ្នឹងមិនដឹងថាអឺគេដកលុយបានមិនដកលុយបានទេដោយសារតែខ្ញុំទើបទៅចុះឈ្មោះជាមួយ website វិញហ្នឹងទេអញ្ចឹងអាចចុះឈ្មោះរកលុយ free សិនតើបើសិនជាពុកម៉ែបងប្អូនអ្នកអត់ជាជាលើ website វិញហ្នឹងអាចចុះឈ្មោះរកលុយ free សិនតើដូចខ្ញុំអញ្ចឹងខ្ញុំរកលុយ free ខ្ញុំអត់ទៅខាត់បងជាមួយ website មួយណាទេអូខេណាយគឺអ៊ីទើវីដេអូនេះគឺមានតែប៉ុណ្ណឹងទេដែលចង់ចែកដែរអរពុកម៉ែបងប្អូនអ្នកបានដឹងអូខេណាយកុំភ្លេចជួយ subscribe ហើយនឹង like ដាក់សញ្ញាដឹងដើម្បីទទួលបានវីដេអូដែលថ្មីៗពី channel Cake Mini Online អូខេជួបគ្នានៅវីដេអូក្រោយ